ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមអនុញ្ញាតគោរពនឹងជំរាបសួរទៅដល់ប្រិមិត្តរបស់គ្រូសា FM ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តជាបន្តទៀតដោយនៅថ្ងៃនេះខ្ញុំបាទនៅតែបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងអធិដ្ឋានសម្រាប់សមាជិកគ្រួសារចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងចូលអធិដ្ឋានទូសូមឲ្យមានការតស៊ូនៅពេលដែលសមាជិកគ្រួសារបានឃ្លាតចេញពីព្រះអម្ចាស់ចូលទូសូមឲ្យព្រះអម្ចាស់ប្រទានដល់លោកអ្នកនៅដួងចិត្តដែលចេះតស៊ូយ៉ាងស្មោះត្រង់ឲ្យប្រទានការស្រឡាញ់ថ្នាក់ថ្នមដើម្បីឲ្យលោកអ្នកអាចក្លាយជាឧបករណ៍នៃព្រះគុណដែលទ្រង់ស្ដារឡើងវិញការសោកស្ដាយដ៏ខ្លាំងបំផុតក្នុងគ្រួសារគ្រួបរស័តណាមួយនោះគឺថាពេលដែលបុគ្គលណាម្នាក់ក្នុងគ្រួសារនោះមិនដឹងថាមកពីមូលហេតុអ្វីគាត់បានឃ្លាតចេញពីព្រះម្ចាស់ហើយកំពុងតែរស់នៅក្នុងជីវិតដែលយើងដឹងថាធ្វើឲ្យព្រះអង្គព្រួយប្រហារតីហើយក៏ធ្វើឲ្យយើងឈឺចាប់ផងដែរជាទូទៅសប្តាហ៍ថ្ងៃនេះជាពិសេសទំនងបើតាក់ទងទៅនឹងកូនប្រុសឬកូនស្រីឬក៏បងប្អូនសាច់ញាតិក្មេងណាម្នាក់ផ្សេងទៀតវាទំនងជាពាក់ព័ន្ធទៅនឹងទំនាក់ទំនងខាងឯផ្លូវភេទដែលទោះប្រឆាំងនឹងព្រះគម្ពីរដែលការនោះអាចក្លាយជានុយដ៏គួរឲ្យចាប់អារម្មណ៍ក្នុងការតាក់ទាញឲ្យដើរចេញពីកន្លងផ្លូវនៃសេចក្តីសង្គ្រោះប៉ុន្តែសូម្បីតែពេលដែលអស់អ្នកដែលយើងស្រឡាញ់កំពុងតែលងក្នុងអន្ទាក់នៃអំពើបាបដ៏អាក្រក់បែបនោះហើយក៏កំពុងតែរស់នៅដោយមិនស្ដាប់បង្គាប់ក៏ព្រះជាម្ចាស់អាចនៅប្រើប្រាស់សេចក្តីអធិដ្ឋាននិងទង្វើរបស់យើងជាយាននៃការនាំឲ្យមានការស្ដារឡើងវិញផងដែរដូច្នេះយើងគួរតែអធិដ្ឋានបែបដូចនោះដូចដែលសាវកពោបានធ្វើក្នុងកលតិសៈដូចនោះនៅឯក្រុមជំនុំករិនថូសតែយើងខ្ញុំអធិដ្ឋានសូមសេចក្តីនេះទៀតគឺឲ្យពួកអ្នករាល់គ្នាបានគ្រប់លក្ខទាំងអស់គ្នាលោកអ្នកបាននៅក្នុងព្រះគម្ពីរ2ករិនថូសជំពូកទី13ខទី9ប៉ុន្តែដូចខាតយើងក៏ត្រូវតែទទួលស្គាល់អំពីចំណុចនេះស្របគ្នានឹងភក្តីភាពនៃការអធិដ្ឋានរបស់យើងសម្រាប់ពួកគាត់អត្តចរិតរបស់យើងផ្ទាល់ទៅកាន់ពួកគេដើម្បីឲ្យមានប្រាជ្ញានិងប្រគុណយ៉ាងខ្លាំងដូច្នេះយើងក៏ចាំបាច់ត្រូវតែអធិដ្ឋានឲ្យខ្លាំងសម្រាប់ខ្លួនឯងដូចដែលយើងអធិដ្ឋានសម្រាប់អស់អ្នកដែលយើងស្រឡាញ់ផងដែរអោបងប្អូនអើយបើបានទាន់ឃើញមនុស្សណាម្នាក់ធ្វើខុសនោះអ្នករាល់គ្នាដែលដើរក្រោយវិញ្ញាណចូលតម្រង់អ្នកនោះដោយចិត្តសុភាពព្រមទាំងប្រយ័ត្នខ្លួនផងដែរក្រែងត្រូវសេចក្តីលំបងដែរចូលយកអាសាគ្នាទៅវិញទៅមកយ៉ាងនោះទើបបានសម្រេចតាមក្រឹត្យវិន័យនៃព្រះគ្រីស្ទលោកអ្នកបាននៅក្នុងព្រះគម្ពីរកាឡាទីជំពូកទី6ខទី1ដល់2អត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់